សូមស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចសកលវិទ្យាល័យជាតិគ្រប់គ្រងបានប្រកាសសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិជូនលោកបណ្ឌិតឆយគុនសុំអគ្គនាយកក្រុមហ៊ុនសាន់វ៉ាក្រុមនិងប្រកាសសញ្ញាបត្រដល់និស្សិតចំនួន 6,411 នាក់ពិធីប្រកាសសញ្ញាបត្រថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់ដល់និស្សិតនិងនិស្សិតឆ្នើមនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍អន្តរជាតិជលចង្វានាថ្ងៃទី17ខែតុលាមានការអញ្ជើញចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចកតេប្របណ្ឌិតនិងឯកឧត្តមបណ្ឌិតសភិចាហងជុនរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលបានប្រគល់ជូនលោកបណ្ឌិតឆយគុនសុំអគ្គនាយកក្រុមហ៊ុនសាន់វ៉ាក្រុមបានបង្ហាញឲ្យឃើញសមិទ្ធផលជាច្រើនលើការវិនិយោគអាជីវកម្មរបស់ក្រុមហ៊ុនសាន់វ៉ាក្រុមក្នុងវិស័យជាច្រើនរួមមានការច្នៃប្រឌិតបច្ចេកវិទ្យាការផ្លាស់ប្តូរការស្រាវជ្រាវការអប់រំនិងការវិនិយោគមិនត្រឹមតែនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះទេក៏មាននៅក្នុងបណ្ដាប្រទេសនិងតំបន់ជាច្រើនទៀតផងដែរសញ្ញាបត្របណ្ឌិតកិត្តិយសដែលលោកបណ្ឌិតឆយគុនសុំបានទទួលពីសាកលវិទ្យាល័យជាតិគ្រប់គ្រងនៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីលោកបណ្ឌិតបានទទួលពីទីក្រុងហុងកុងប្រទេសកាណាដាប្រទេសចិនចក្រភពអង់គ្លេសនិងប្រទេសវៀតណាមនៅថ្ងៃដដែលនោះដែរក្រុមហ៊ុនសាន់វ៉ាប្រចាំព្រះរាជាណាចក្រកម្ពុជាបានរៀបចំពិធីជប់លៀងពិសាអាហារពេលល្ងាចដើម្បីអបអរសាទរដល់លោកបណ្ឌិតឆយគុនសុំអគ្គនាយកក្រុមហ៊ុនសាន់វ៉ាក្រុមនៅទីស្នាក់ការកណ្ដាលនៃក្រុមហ៊ុនសាន់វ៉ានាពេលល្ងាចដោយមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសរួមមានឯកឧត្តមលងបូណាស្រីវ័នរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈឯកឧត្តមបណ្ឌិតសាន់វឌ្ឍនាអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមបណ្ឌិតហៅពេញសកលវិទ្យាធិការនៃសកលវិទ្យាល័យជាតិគ្រប់គ្រងនិងសមាជិកសភាពាណិជ្ជកម្មនិងសាជីវកម្មនានាក៏បានចូលរួមក្នុងកម្មវិធីនេះផងដែរឯកឧត្តមបណ្ឌិតហៅពេញសកលវិទ្យាធិការនៃសកលវិទ្យាល័យជាតិគ្រប់គ្រងបានអបអរសាទរចំពោះបណ្ឌិតឆយគុនសុំឯកឧត្តមបានមានប្រសាសន៍ថាការលះបង់និងការចូលរួមចំណែករបស់លោកបណ្ឌិតឆយគុនសុំក្នុងវិស័យអប់រំសេដ្ឋកិច្ចនិងវប្បធម៌មកកាន់ប្រទេសកម្ពុជាពិតជាធំធេងណាស់ជាពិសេសចំពោះសាកលវិទ្យាល័យជាតិគ្រប់គ្រងទាំងនេះនិងលើកកម្ពស់ដល់ការអភិវឌ្ឍរបស់ប្រទេសកម្ពុជាហើយជាពិសេសសម្រាប់យុវជនជំនាន់ក្រោយនិងទទួលបាននូវអត្ថប្រយោជន៍ពីកិច្ចសហប្រតិបត្តិការនិងគំនិតដូចផ្ដើមដ៏សប្រោះដើម្បីជំរុញក្នុងការលើកកំណើនសេដ្ឋកិច្ចនៃព្រះរាជាណាចក្រកម្ពុជានាពេលអនាគតដ៏យូរអង្វែងផងដែរឯកឧត្តមបណ្ឌិតហៅពេញមានប្រសាសន៍បន្ថែមទៀតថាសកលវិទ្យាល័យជាតិគ្រប់គ្រងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតលោកបណ្ឌិតឆយគុនសុំក្នុងការផ្ដល់អាហារូបករណ៍ថ្នាក់អនុបណ្ឌិតចំនួន4កន្លែងដល់និស្សិតជារៀងរាល់ឆ្នាំនិងជាពិសេសជាអ្នកឧបត្ថម្ភមជ្ឈមណ្ឌលបព្វធរនិង ILF រួមជាមួយនឹងការអភិវឌ្ឍគ្រឿងបរិក្ខារបន្ថែមទៀតហើយលោកសង្ឃឹមថាកិច្ចសហប្រតិបត្តិការរបស់ស្ថាប័នទាំងពីរនឹងដំណើរការទៅមុខយូរអង្វែងនៅក្នុងពិធីជប់លៀងពិសាអាហារពេលល្ងាចលោកបណ្ឌិតឆយគុនសុំអគ្គនាយកក្រុមហ៊ុនសាន់វ៉ាក្រុមបានមានប្រសាសន៍ថាក្រុមហ៊ុនសាន់វ៉ាក្រុមបានធ្វើអាជីវកម្មក្នុងប្រទេសកម្ពុជាអរិយពេល730ឆ្នាំមកហើយរយៈពេលប៉ុន្មានឆ្នាំនេះយើងបានបង្ហាញពីការបដិញ្ញាចិត្តយ៉ាងមុតមមក្នុងការអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាតាមរយៈគម្រោងវិនិយោគអាជីវកម្មនិងសេវាកម្មសាធារណៈចាប់ផ្ដើមពីអាជីវកម្មកែច្នៃអាហារសមុទ្រក្នុងឆ្នាំ1995ហើយយើងបានពង្រីកអាជីវកម្មនិងអភិវឌ្ឍទៅលើវិស័យអចលនទ្រព្យនៅក្នុងឆ្នាំ2002លើគម្រោងបរិយាជ័យជំនះប
ច្ចុប្បន្នគម្រោងសាន់វ៉ាហ្វលភ្នំពេញគឺជាគម្រោងលំនៅឋាននិងអគារពាណិជ្ជកម្មលំដាប់ពិភពលោកចុងក្រោយបំផុតរបស់យើងទើបតែត្រូវបានបើកដំណើរការសាងសង់និងបានប្រារព្ធពិធីបើកការដ្ឋានសាងសង់នៅខែកក្កដាកន្លងមកនេះមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជារំពឹងថាកំណើនសេដ្ឋកិច្ចនឹងសម្រេចបានក្នុងអត្រាប្រមាណ 6.0% នៅឆ្នាំ2023ខាងមុខខណៈឆ្នាំ2022នេះរំពឹងថាសម្រេចបានក្នុងអត្រាកំណើនប្រមាណ 5.0% ដែលស្របការដាក់ចេញនិងអនុវត្តនៅក្របខ័ណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្តារនិងជំរុញកំណើនសេដ្ឋកិច្ចក្នុងការរស់នៅជាមួយ COVID-19 តាមកន្លងប្រក្រតីភាពថ្មីក្នុងពិធីផ្ទេរតំណែងលោកដិតទីណាជារដ្ឋមន្ត្រីថ្មីនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទថ្មីថ្មីកន្លងទៅនេះលោកអគ្គបណ្ឌិតសុភិចាអូនពមនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានមានប្រសាសន៍ថាការដាក់ចេញនិងអនុវត្តនៅវិធានការរដ្ឋបាលនិងសុខាភិបាលប្រកបដោយភាពមុឹងមាន់និងប្រសិទ្ធភាពគប់សមនឹងការអនុវត្តដោយជោគជ័យនៅយុទ្ធសាស្ត្រចាក់វ៉ាក់សាំងទូទាំងប្រទេសបានធ្វើឲ្យកម្ពុជាសម្រេចបាននូវភាពស៊ាំសហគមន៍កម្រិតខ្ពស់បានអនុញ្ញាតឲ្យកម្ពុជាបើកសកម្មភាពសង្គមសេដ្ឋកិច្ចលើគ្រប់វិស័យមុនប្រទេសជាច្រើននៅក្នុងតំបន់និងលើសកលលោកចាប់តាំងពីចុងឆ្នាំ2021មកលោករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមទៀតថាការដាក់ចេញនិងអនុវត្តនូវក្របខ័ណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្តារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងការរស់នៅជាមួយ COVID-19 តាមគន្លងប្រក្រតីភាពថ្មីសម្រាប់ឆ្នាំ2021-2023បានធ្វើឲ្យកំណើនសេដ្ឋកិច្ចកម្ពុជាងើបឡើងវិញក្នុងអត្រាប្រមាណ 3% នៅឆ្នាំ2021និងរំពឹងថាសម្រេចបានក្នុងអត្រាកំណើនប្រមាណជាង 5.0% នៅឆ្នាំ2022និងប្រមាណ 6.0% នៅឆ្នាំ2023ខាងមុខនៅក្នុងសប្តាហ៍ទី2ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែតុលាឆ្នាំ2022ចំនួនទេសចរបានឡើងដល់ចំនួន 938,928 នាក់ក្នុងនោះភ្ញៀវជាតិចំនួន 914,543 នាក់និងភ្ញៀវបរទេសផ្ទៃក្នុងចំនួន 24,385 នាក់នេះបើយោងតាម Facebook របស់ក្រសួងទេសចរកាលពីថ្ងៃទី18ខែតុលាក្រសួងទេសចរបានឲ្យដឹងថាកោដៅទេសចរសំខាន់រួមមានខេត្តកំពង់ចាមចំនួន 401,929 នាក់ខេត្តព្រះសីហនុចំនួន 139,591 នាក់ខេត្តបាត់ដំបងចំនួន 135,899 នាក់ខេត្តព្រៃវែងចំនួន 68,525 នាក់ខេត្តពោធិ៍សាត់ 59,845 នាក់ខេត្តសៀមរាប 27,822 នាក់និងខេត្តកែបចំនួន 23,246 នាក់តួលេខខាងលើមានការកើនឡើងប្រមាណជា 150.45% ធៀបនឹងសប្តាហ៍កន្លងមកកំណើនភ្ញៀវផ្ទៃក្នុងច្រើននៅក្នុងសប្តាហ៍កន្លងមកដោយសាររដ្ឋបាលខេត្តកំពង់ចាមព្រៃវែងនិងពោធិ៍សាត់បានរៀបចំពិធីប្រណាំងទូកបណ្ដែតប្រទីបបកកម្មជ្រួចនិងតាំងពីពណ៌ដែលមានការតេតេងភៀទេសចរនិងប្រជាពលរដ្ឋជាច្រើនកុះកតន្ទឹមនឹងនេះខេត្តព្រះសីហនុបន្តទទួលបានភៀទេសចរមកកំសាន្តជាច្រើនក្នុងរយៈពេល2សប្តាហ៍ជាប់គ្នាបន្ទាប់ពីមានការដាក់ឲ្យដំណើរការសាឡបងផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុរយៈពេល1ខែចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែតុលាឆ្នាំ2022បណ្ដាខេត្តផ្សេងៗទៀតនៅជាប់បណ្ដាដងទន្លេបានកំពុងត្រៀមរៀបចំព្រឹត្តិការណ៍ប្រណាំងទូកទៅតាមពេលវេលាសមស្របនិងស្ថានភាពជាក់ស្ដែងក្នុងមូលដ្ឋានរបស់ខ្លួនគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុដែលជាសមាជិករបស់សមាគមធនាគារនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា
និងផ្ដល់ការយោគយល់និងអនុគ្រោះចំពោះអតិថិជនដែលរងផលប៉ះពាល់ជាក់ស្ដែងដោយសារទឹកជំនន់ធ្ងន់ធ្ងរដោយអនុវត្តតាមអនុសាសន៍របស់សម្ដេចលោកជូហ៊ុនសែនដែលបានធ្វើឡើងកាលពីថ្ងៃទី17ខែតុលាឆ្នាំ2022ការផ្ដល់ជូននេះនឹងធ្វើឡើងស្របតាមស្មារតីអង្គប្រជុំរវាងសមាគមទាំងពីរជាមួយធនាគារជាតិនៃកម្ពុជានិងយោងតាមសេចក្តីជូនដំណឹងរបស់ធនាគារជាតិនៃកម្ពុជាចុះថ្ងៃទី18ខែតុលាឆ្នាំ2022ក្នុងស្មារតីនេះគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុដែលជាសមាជិករបស់សមាគមទាំងពីរនឹងផ្ដល់កិច្ចសហការល្អក្នុងក្របខ័ណ្ឌកិច្ចការពីអតិថិជននិងបន្តការអនុគ្រោះតាមរយៈការរៀបចំអនុទានឡើងវិញតាមលក្ខខណ្ឌដែលបានកំណត់ដោយធនាគារជាតិនៃកម្ពុជាគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុជាសមាជិកសមាគមទាំងពីរនឹងពិនិត្យលទ្ធភាពផងដែរក្នុងការបន្ធូរបន្ថយអត្រាការប្រាក់និងកម្រៃផ្សេងៗពាក់ព័ន្ធនឹងអនុទាននិងលើកលែងការផាកពិន័យនិងការរឹបអូសទ្រព្យធានារបស់អតិថិជនប្រកបដោយការយោគយល់និងអធ្យាស្រ័យខ្ពស់ស្របតាមស្ថានភាពជាក់ស្ដែងរបស់អតិថិជនសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញសហរដ្ឋអាមេរិកនឹងបញ្ចេញទុនប្រេងបំរុងចំនួន15លានបារ៉ែលបន្ថែមទៀតចូលទៅក្នុងទីផ្សារពិភពលោកនៅថ្ងៃពុធសប្តាហ៍នេះដើម្បីទប់ស្កាត់ការឡើងថ្លៃនៃវិបត្តិរុស្ស៊ីអ៊ុយក្រែនយោងតាមភ្នាក់ងារ AFP មន្ត្រីជាន់ខ្ពស់អាមេរិកមួយរូបបាននិយាយកាលពីថ្ងៃអង្គារថាប្រេងថ្មីពីទុនបំរុងប្រេងយុទ្ធសាស្ត្រនឹងត្រូវបិទបញ្ចប់ការដាក់ចេញបង្គ្រប់15លានបារ៉ែលតាមការគ្រោងទុកនៃប្រេងសរុប180លានបារ៉ែលដោយប្រធានាធិបតីជូបៃដិនដើម្បីឆ្លើយតបទៅនឹងការឡើងថ្លៃតាក់ទងនឹងការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនប្រធានាធិបតីនឹងចេញសារដោយផ្ទាល់បញ្ជាក់អំពីបរិមាណប្រេង15លានបារ៉ែលនេះចូលទៅកាន់ទីផ្សារសកលលោកទោះបីជាសម្ព័ន្ធប្រេងអូពេកបានព្រមព្រៀងកាត់បន្ថយបរិមាណប្រេងសម្រាប់ខែក្រោយក៏ដោយទន្ទឹមនឹងទុនប្រេងរបស់អាមេរិកមិនទាន់បញ្ចេញតម្លៃប្រេងឈានមុខនានាដូចជាប្រេង McBrent បានឡើងថ្លៃភ្លាមៗតែម្ដងនៅថ្ងៃនេះដល់ទៅ 0.5% ស្មើនឹង 90.51 ដុល្លារក្នុងមួយបារ៉ែលប្រេង WTI បានឡើងថ្លៃ 1.05% ស្មើនឹង 83.69 ដុល្លារក្នុងមួយបារ៉ែលគរុំលឹកថាចាប់តាំងពីក្រុមហ៊ុននាំចេញធម្មពលដ៏ធំរបស់រុស្ស៊ីត្រូវបានរងការវាយប្រហារដោយទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបបន្ទាប់ពីទីក្រុងមូស្គូបានលុកលុយអ៊ុយក្រែននៅក្នុងខែកុម្ភៈមកភាពចលាចលលើទីផ្សារក៏បានកើនឡើងសហរដ្ឋអាមេរិកបានដើរតួនាទីយ៉ាងសំខាន់ជាអ្នកសង្គ្រោះហាងឆេនតម្លៃដោយបានខិតខំអំពាវនាវយ៉ាងខ្លាំងដល់គ្រប់ភាគីអ្នកផលិតប្រេងឲ្យជួយបង្កើនការផលិតអរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចSunny Logistics ផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ